ឯកនេះខ្ញុំក៏សូមពោលនំនៃការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់សម្ដេចតេជោហ៊ុនសែនអតីតយុរ៉ុបត្រីលោកផ្ដាំផ្ញើនឹកណាស់ហើយតែងតែគិតគូរជានិច្ចសម្រាប់ប្រជាពលរដ្ឋគ្រប់រូបហើយជាពិសេសកម្មករកម្មការីរបស់យើងគិតណាស់ចង់ដឹងណាស់ពីសុខទុក្ខហើយចង់ដឹងថាអ្វីដែលលោកបានដាក់គោលយោបាយរាប់សិបឆ្នាំនៃការបង្កើតការងារនេះ ឥឡូវដល់ដល់ដែរហើយតាំងពីមានការងារទៅប្រមាណរយរោងចក្រទៅប្រមាណម្ដងមួយរយកន្លែងមកប្រព័ន្ធកន្លែងតាំងពីការងារមានម្ដងដល់10,000ឥឡូវយើងមកជិត1,000,000ទៀតហើយបបោកទាំងសហគ្រាសជាង1,000,000កន្លះតាំងពីពាក់កែប៉ប៉ប៉រមាខ្សែសិបដុល្លារឥឡូវឡើង200ហើយយើងត្រូវធ្វើម៉េចទៅបីជាស្ថានភាពសេដ្ឋកិច្ចលំបាកយ៉ាងម៉េចត្រូវមើលតើយើងអាចមានលទ្ធភាពពង្រីកកម្រិតណាអត់បាទឆ្នាំនេះជាការ មិនច្រើនប៉ុន្តែក៏ជាការស្រ័យបន្ទុកប៉ុន្តែសម្រាប់ក្រុមហ៊ុនក៏ជាបន្ទុកមួយគាត់សម្រាប់គាត់សម្រាប់នៅក្នុងកលៈទេសៈប៉ុន្តែយើងចែកគ្នារស់ដូចខ្ញុំនិយាយចា